មានដើម្បីចូលរួមចំណែកក្នុងការពង្រឹងនិងពង្រីកនៅសក្តានុពលរបស់គណៈបកប្រជាជនកម្ពុជាក្រៅប្រទេសសំខាន់លើនេះទៅទៀតនេះក៏ជាការបាត់បង់នូវស្វាមីនិងលោកឪពុកមួយរូបប្រកបដោយគន្លងធម៌និងព្រមវិហារធម៌ជាទីគោរពស្រឡាញ់របស់កូនកូនដែលបានអប់រំបីបាច់ថែរក្សាបុត្រាបុត្រីដើម្បីក្លាយទៅជាធនធានមនុស្សដ៏ល្អនៅក្នុងសង្គមក្នុងឱកាសប្រកបដោយក្តីសោកសួលរំជួលចិត្តជាអណេកនេះយើងខ្ញុំទាំងអស់គ្នាសូមរំលែកមរណៈទុក្ខដល់សែនគៀងក្រំយ៉ាងក្រៃលែងនិងពុះពេញដោយសេចក្តីសោកស្ដាយសំណោះអឡោះអាល័យបំផុតជាមួយក្រុមគ្រួសារនៃសពនិងសូមឧទ្ទិសបួងសួងដល់សពដួងវិញ្ញាណក្ខន្ធលោកពេជ្រមកបានទៅសោយសុខក្នុងសុគតិភព8ឃ្លៀងឃ្លាតឡើយคล้ายជាបកការៈដតីកុំឲ្យឃ្លៀងឃ្លាតคล้ายជាបកការៈដតីទៀតសូមក្រុមគ្រួសារសពមេត្តាទទួលនៅក្តីនៃការរំលែកទុក្ខដល់គ្រៀងក្រំនិងសេចក្តីស្រឡាញ់ដល់បានដល់ជឿជ្រៅអំពីខ្ញុំថ្ងៃប្រហោះទី14កើតខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2562រាជធានីភ្នំពេញថ្ងៃទី18ខែមេសាឆ្នាំ2019សមាជិកគណៈចន្ទ្រៃនៃគណៈកម្មាធិការកណ្ដាលនិងជាប្រធានក្រុមការងាររៀបចំអង្គការចាត់តាំងយុវជនគណៈបកប្រជាជនកម្ពុជាក្រៅប្រទេសហ៊ុនម៉ាណែតបាទយើងក៏មានសារមួយចំនួនទៀតដែលខ្ញុំបាទសូមអានតែឈ្មោះអ្នកផ្ញើបាទបាទយើងក៏មានសារលំលែកទុកពីអាយដាមជុំសុខរីឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រកម្ពុជាប្រចាំសហរដ្ឋអាមេរិកបាទសារលំលែកទុកពីអាយដាមមឹងពន្លកប្រធានក្រុមការងាររៀបចំអង្គការចាត់តាំងយុវជនគណៈបកប្រជាជនសហរដ្ឋអាមេរិកបាទសារលំលែកទុកពីអាយដាមអ៊ូរ៉ាស៊ីប្រធានក្រុមការងារអង្គការយុវជនគណៈបកប្រជាជនប្រចាំទទួលបន្ទុកតំបន់ឆ្នេរសមុទ្រខាងកើតបាទពីអាយដាមសសេរីវិចិត្រប្រធានក្រុមការងារអង្គការចាត់តាំងយុវជនគណៈបកប្រជាជនទទួលបន្ទុកតំបន់ឆ្នេរសមុទ្រខាងលិចសហរដ្ឋអាមេរិកបាទសារសម្ដែងទុកពីអាយដាមសូវិសុទ្ធីប្រធានការងារក្រុមការងារអង្គការចាត់តាំងយុវជនតំបន់កណ្ដាលខាងត្បូងនៃសហរដ្ឋអាមេរិកបាទសាររំលែកទុកពីលោកចឹមសុជាតាប្រធានយុវជនទទួលបន្ទុករដ្ឋ Massachusetts បាទសាររំលែកទុកពីលោកជាសរុនប្រធានគណៈកម្មការសាខាបកគណៈបកប្រជាជនរដ្ឋ Massachusettsបាទសាររំលែកទុកពីលោកយុគសវណ្ណរាប្រធានយុវជនគណៈបកប្រជាជនកម្ពុជាប្រចាំរដ្ឋ Massachusetts សាររំលែកទុកពីលោកខោសេរីវត្តក្រមការងាររដ្ឋបាលកណ្ដាលនៃកិច្ចការទូតសាររំលែកទុកពីលោកអៃដាមណុកដារ៉ាសាររំលែកទុកពីលោកសុកសវឿនប្រធានគណៈកម្មាធិការសាខាបកប្រចាំរដ្ឋ Pennsylvania និងចុងក្រោយគឺសាររំលែកទុកពីលោកអិនសុគុណប្រធានគណៈកម្មាធិការសាខាបកប្រចាំរដ្ឋមនីសូតាបាទសំទោសមានមួយទៀតគឺសាររំលែកទុកពីលោកសានកំហុងប្រធានយុវជនគណៈបកប្រជាជនប្រចាំតំបន់រដ្ឋតំបន់ Orange County រដ្ឋ California បាទសូមប្រគល់សារទាំងអស់នេះជូនដល់គ្រួសារប
បាទជាបន្តគឺសូមលោកជាសរុនប្រធានគណៈកម្មការសាខាបកប្រជាជនប្រចាំរដ្ឋ Massachusetts ដឹកនាំការគ្រប់យានខណ្ឌបាទសូមជួយបាទអញ្ចឹងសូមគោរពបងប្អូនទាំងអស់គ្នាបាទគោរពយានខណ្ឌ